ស្ទះស៊ីហ្វុងពិតជាសំខាន់ណាស់ជាពិសេសក្នុងរដូវកាលភ្លៀងតែម្ដងបើសិនជាបងប្អូនមិនបានប្រុងប្រយ័ត្ននោះទេផ្ទះរបស់បងប្អូននឹងជួបនៅបញ្ហាលេចជ្រាបដែលបណ្ដាលឲ្យប៉ះពាល់ដល់សោភ័ណភាពក៏ដូចជាខូចខាតពិដាននិងខូចខាតសម្ភារៈក្នុងផ្ទះទាំងមូលជំរាបសួរបងប្អូនថ្ងៃនេះនាងខ្ញុំមកបង្ហាញពីរបៀបសម្អាតនិងថែទាំដើម្បីជៀសវាងបញ្ហាកកស្ទះនៅតាមស៊ីហ្វុង ក្នុងរដូវកាលភ្លៀងធ្លាក់ចំណុចសំខាន់ដែលគួរកត់សម្គាល់គឺជាន់ដំបូលផ្ទះព្រោះវាជាផ្នែកមួយដ៏សំខាន់ប្រសិនបើមានការលេចជ្រាបវាអាចបង្កឲ្យមានផលប៉ះពាល់ដូចជាខូចខាតដេគ័រក្នុងផ្ទះបាត់បង់សោភ័ណភាពប៉ះពាល់ដល់ចរន្តអគ្គិសនីប៉ះពាល់ដល់អាយុកាលនៃគ្រឿងបង្គុំរបស់ផ្ទះចំណាយពេលវេលានិងថវិកាទ្វេដងក្នុងការជួសជុលការជ្រាបទឹកជាន់ដំបូលភាគច្រើនបណ្ដាលមកពីម្ចាស់ផ្ទះរវល់ ហើយមិនសូវបានចាប់អារម្មណ៍ឡើងទៅឆែកមើលឬថែទាំពីព្រោះវាអាចមានសម្រាមថង់ផ្លាស្ទិកបណ្ដាលឲ្យស៊ីហ្វុងស្ទះមិនហូរទឹក បង្កជាការលេចជ្រាបរាល់ពេលមេឃភ្លៀងឧស្សាហ៍ឡើងទៅមើលជាន់ដំបូលថាមានសម្រាមផ្សេងផ្សេងៗបិទរន្ធស៊ីហ្វុងឬទេត្រូវសម្អាតផ្ទៃដំបូលឲ្យបានស្អាតល្អកុំឲ្យមានធូលីដី ស្លឹកឈើសម្បកដបឬសម្បកថង់ផ្លាស្ទិកផ្សេងផ្សេងៗព្រោះវាជាប្រភពដែលបណ្ដាលឲ្យមានការកកស្ទះចរន្តផ្លូវទឹកសម្រាប់ហូរក្នុងករណីនេះម្ចាស់ផ្ទះក៏អាចបន្ថែមប្រភេទស៊ីហ្វុងទឹកភ្លៀងដើម្បីទប់ស្កាត់ការហូរចូលសម្រាមទៅក្នុងប្រព័ន្ធបង្ហូរទឹកត្រួតពិនិត្យរកមើលស្នាមប្រេះឬប្រហោងតូចៗផ្សេងផ្សេងៗប្រសិនបើរកឃើញថាមាន យើងត្រូវជួសជុលឬចាក់បំពេញដោយប្រើប្រាស់ស៊ីម៉ងត៍កាវការពារជំរាបទឹកព្រោះវាក៏ជាប្រភពដែលបណ្ដាលឲ្យមានការលេចជ្រាបផងដែរដោយសារប្រភេទដំបូលបេតុងខ្លះអាចដក់ទឹកបានត្រឹមរយៈពេលខ្លីប៉ុណ្ណោះជាទូទៅបើមានការដក់ទឹកយូរថ្ងៃយូរខែវានឹងបណ្ដាលឲ្យមានការជ្រាបទឹកបាន ហើយយើងត្រូវប្រាកដថា ទីតាំងរំដោះទឹកត្រូវតែមានជម្រាលដើម្បីឲ្យទឹកហូរដាច់មិនមានការដក់ទឹក ជាចុងក្រោយនាងខ្ញុំសូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានវីដេអូចែករំលែកមួយនេះសម្រាប់មតិយោបល់ក៏ដូចជាការស្នើសុំឲ្យផលិតវីដេអូផ្សេងៗពុកម៉ែបងប្អូនអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះបានជួបគ្នានៅវីដេអូក្រោយៗទៀត bye bye.